អ្នកជំនាញចិត្តីក្រុមក្រសួងការងារនិងបណ្ឌបណ្ដាលវិទ្យាជីវៈបានប្រកាសសមាជិកក្រុមប្រឹក្សាជាតិប្រាជ្ញនុលអបបរមាអណត្តិទី2គណៈដាល់ភិក្ខីនយោជកគឺលោកនាងសិទ្ធីនិងភិក្ខី ಸಹ ជីពគឺលោកកឹមច័ន្ទសំណាំងការប្រកាសនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំលើកទី1តាមប្រព័ន្ធវីដេអូនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2021 ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2021បានចេញសេចក្តីប្រកាសពីសមាសភាពក្រុមប្រឹក្សាជាតិប្រាជ្ឈ្នួលអបបរមាអាណត្តិទី2ឆ្នាំទី1ដើម្បីពិភាក្សាកំណត់ប្រាជ្ឈ្នួលអបបរមារបស់គណៈកម្មការនយោបាយចិត្តផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2022ការប្រកាសនេះធ្វើឡើងតាមរយៈកិច្ចប្រជុំលើកទី1តាមប្រព័ន្ធអនឡាញដែលប្រឹកថ្ងៃទី7ខែកញ្ញាឆ្នាំ2021ដោយទទួលបានលទ្ធ 1. បានប្រកាសជ្រើសរើសកានៅសមាជិកក្រុមប្រឹក្សាជាតិប្រាជ្ញូលអបបរមាអាណត្តិទី2 2. ការប្រកាសជ្រើសរើសសមាជិកអនុប្រធានក្រុមប្រឹក្សាជាតិប្រាជ្ញូលអបបរមាអាណត្តិទី2ចំនួន2រូបគឺលោកកឹមច័ន្ទសំណាងជាអនុប្រធានតំណាងអង្គការវិជាជីវៈរបស់គណៈកម្មការនយោចន៍លោកអុកញ៉ាนางសុធីជាអនុប្រធានតំណាងអង្គការវិជាជីវៈរបស់នយោជគ 3. បានធ្វើប័ណ្ណបង្ហាញអំពីបច្ចុប្បន្នភាពសេដ្ឋិតេសំខាន់សំខាន់នៃលក្ខណៈ នីតិស័យបែបសង្គមនិងសេដ្ឋកិច្ចក្នុងប្រើបត្តិនៃវិបត្តិជំងឺកូវីដ -19 សម្រាប់ភេឃីពពន់ធ្វើជាមូលដ្ឋាននៅក្នុងការពិភាក្សាកំណត់ប្រាឈ្នូលអបប្រមាផ្នែកវិញ្ញាណភ័ណ្ឌកដេនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2022 4បានស្ដាប់គោលជំហរពីដំណាងភេឃីនីមួយៗ5នឹងរៀបចំកិច្ចប្រជុំបន្ទອບនៅម៉ោង9ព្រឹកនៅថ្ងៃទី14ទី21និងទី28ខែកញ្ញាឆ្នាំ2021នៅទីស្តីការក្រសួងការងារនិង ដោះបណ្ដាវិជាជីវៈនឹងតាមរយៈប្រព័ន្ធអនឡាញតាមសំណពរក្នុងស្ថានភាពជាក់ស្ដែងនៃសមាជិកសមាជិការបស់ក្រមប្រក្សាសាជាតិប្រាជ្ញូលអបបរមៈកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ